បាទសូមគោរពជម្រាបសួរប្រិមិត្តទេសនិកជនទាំងអស់គ្នាបាទយើងត្រូវជួបស្នាជាមួយនឹងព័ត៌មានតារាសិល្បៈទីថៃបាទចឹងទូបីជារវល់ការងារប៉ុណ្ណាកញ្ញាយ៉ាយ៉ានិងលោកណាដេតនៅតែចំណាយពេលធ្វើរឿងនេះជាមួយគ្នាដែរបាទចឹងចង់កាន់តែជ្រាបកាន់តែច្បាស់បាទទេសនាកំសាន្តស្ដាប់មកនេះ បន្ទាប់ពីទំនាក់ទំនងស្នេហាផ្ទាល់ខ្លួនរបស់យ៉ាយ៉ានិងណាដេតកំពុងតែមានភាពបាទស្ងាត់ស្ងៀមជាមួយគ្នាក្រោយពេលដែលម្នាក់ៗកំពុងតែមានការមមាញឹកជាខ្លាំងជាមួយនឹងអាជីពការងាររបស់ខ្លួនរៀងៗខ្លួនការពីម្សិលមិញនេះក៏មានការបែកធ្លាយរូបថតប៉ុន្មានសន្លឹករបស់ពួកគេដែលកំពុងធ្វើការលេងកីឡាជុំគ្នា ហើយនៅក្នុងរូបថតជាច្រើនសន្លឹកនោះអ្នកទាំងពីរក៏បានបង្ហោះបើបង្ហាញពីការមើលថែគ្នាផងដែរពុពុញទៅដោយក្តីបារម្ភហេតុដូច្នេះទាំងអស់នេះក៏បានបង្ហាញថាអ្វីបើមួយគូនេះមិនសូវចូលចិត្តបញ្ចេញពីភាពផ្អែមល្ហែមរបស់ខ្លួនប៉ុន្តែពួកគេនៅតែស្រឡាញ់និងយកចិត្តទុកដាក់ឲ្យគ្នាទៅវិញទៅមកគ្រប់ពេលវេលានិងគ្រប់ទីកន្លែងជាប្រចាំ ជីបសេពួកគេក៏តែងតែចំណាយពេលបន្តិចបន្តួចដើម្បីសាងអនុស្សាវរីយ៍ជាមួយគ្នាបើទោះបីជាមានភាពរវល់នឹងការងារក៏ដោយបើចឹងនេះគឺជារូបភាពជាមួយនឹងកញ្ញាយ៉ាយ៉ាដ៏ស្រស់ស្អាតនៅពេលដែលគាត់បានថតជាមួយនឹងលោកណាដេតជាមួយនឹងបាទរឿងលិខិតស្នេហ៍ដែលធ្វើឲ្យទស្សនិកជន គឺទន្ទឹមរងចាំជាមួយនឹងខ្សែភយន្តនេះខ្លាំងមែនតើបាទមិនថានៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសនោះទេគឺចង់តាមដានជាមួយនឹងខ្សែភយន្តដែលមើលទៅពិតជាបាទល្អមើលខ្លាំងមែនតើជាមួយនឹងបាទសងសាមីគូនេះដែលគាត់ពិតជាសម្ដែងយ៉ាងមានអាស្មត្ថភាពខ្លាំងមែនតើបាទចឹងនៅពេលគាត់ទំនេរបាទឆ្លៀតពេលទំនេរគឺលោកណាដេតជាមួយនឹងយាយាបានទៅធ្វើការហាត់ប្រាណក៏ដូចជាបាទមាន การชื่อเชะตะเกียบบาตะวินตะเมาชื่อมวยหนึ่งบาปีตุ่มเนบานี่คือชื่อรูปเพียบบารูปเพียบชื่อมวยหนึ่งลูกนัดเดดของได้บาตุ่มเนคือกอดบานตืออาจุบชุ่มชื่อมวยหนึ่งมัดแพะก็ดูเชียบบาอาการตะเลงบาบาสดแต่บัดแพะรวมอาชีพการเงินศิลปะของได้บารูปเรียงบายายาได้บังฮานบา การสบายเจ็ดช่วยหนึ่งการกัดเรียงของแดงอันนี้คือชีรุเพียบโลกนาเดตได้ทัวเทสเน็กชนก็โดยชีเนคอมโทรปัจจีคอมโทรโลกนาเดตช่วยหนึ่งยายาคลาเมนเตนประตูใบชีปุกอดมันมีการนับจูบเนียบาริยาปีอัคเลย์ก็ได้แต่นี่คือชีบานชโลเหมือนจังเคยท่าโลกนาเดตช่วยหนึ่งยายาเนื้อแต่สลายเนียโดยมุนดาได้มันมีเอาไว้ใต้ปรุงหนึ่งตีช่วยหนึ่งการตัดดาเล้ง នៅពេលដែលគាត់បាននៅជិតគ្នាពិតជាទទួលបានការគ្រប់គ្រងពីទស្សនិកជនក៏ដូចជាแฟนๆដែលស្រឡាញ់និងគ្រប់គ្រងលោកណាដេតនិងអគ្គនាយកយាយាផងដែរបើចឹងពេលខ្លះគឺគាត់រវល់ការងារគឺគាត់មិនសូវបានទៅដើរលេងជាមួយគ្នាឬក៏ញ៉ាំបាយពេលល្ងាចជាមួយគ្នានោះទេគាត់តែងតែបាទខលរកគ្នាទៅវិញមកសួរពីបាទសុខទុក្ខជាពិសេសគឺគាត់បាទអាចឆាត SMS ជាមួយគ្នាផងដែរបើចឹងនេះគឺជាបាទរូបភាពជាក់ស្ដែងនៅពេលដែលគាត់បានរូបបាទទំនេរពីការងារសិល្បៈគឺគាត់បានចំណាយពេលខ្លះគឺនៅជាមួយគ្នាផងដែរបាទដូចជាការហាត់ប្រាណឬក៏ទៅបាទហាត់ប្រាណជាមួយនឹងមិត្តភក្តិដទៃទៀតផងដែរបាទចឹងនេះគឺជារូបភាពដែលបញ្ជាក់អំពីការបាទពេលទំនេរផងដែរបាទជាមួយនឹងមិត្តភក្តិជាច្រើនផងដែរ បាទចឹងព័ត៌មានលោកណាដេតជាមួយនឹងកញ្ញាយ៉ាយ៉ាពេលនេះខ្ញុំសូមបញ្ចប់ព្រឹកនេះរងចាំព័ត៌មានថ្មីខ្ញុំនឹងធ្វើការអាប់ដេតផ្សាយជូនមកទស្សនិកជនខំតាមដាននឹងចំណាយពេលវេលាផងដែរបាទចឹងសូមបញ្ចប់ព័ត៌មានមួយនេះយើងទៅទស្សនាជាមួយនឹងព័ត៌មានមួយទៀតបាទទស្សនាជាមួយនឹងព័ត៌មានតារាសិល្បៈជាមួយនឹងកញ្ញាបេឡាដ៏ស្រស់ស្អាតដែលពិតជាលបីខ្លាំងមែនទែនបន្ទាប់ពីបានបញ្ចប់បាក់ខ្សែភាពយន្តនៅក
đói tại bờ chiều bay phía bờ bọt bê la nơi ta mình rất cho người tê cứ rất tài là bấy bên top vì bên chóp sai với dân mới đi phòng đài và chương trình tờ test ra cho mình phòng biên
បាននៅក្នុងប្រទេសថៃផងដែរល្បីខ្លាំងប៉ុណ្ណាបេឡាក៏នៅតែចូលចិត្តធ្វើរឿងបែបនេះដែរបាទចឹងយើងទៅអធិស្ឋានទាំងអស់គ្នាតើបេឡាក៏ធ្វើអ្វីដែរជាមួយនឹងបាទហេតុផលមួយនេះបាទថៃកាលពីល្ងាចមិញនេះតារាសម្ដែងស្រីរូបស្រស់សម្ដីផ្អែមបេឡាដែលត្រូវបានមហាជនជាច្រើនស្គាល់និងមើលឃើញពីសមត្ថភាពនៃការសម្ដែងរឿងរបស់នាងទៅតាមរយៈខ្សែភាពយន្តនៃរឿងបុប្ផេសន្និវាសកាលពីប្រមាណខែកន្លងទៅនេះជាមួយគ្នានេះដែរអំឡុងពេលដែលម្សិលមិញនេះនាងក៏បានបង្ហាញជូនទស្សនិកជនពីវីដេអូខ្លីមួយរបស់ខ្លួននៅពេលដែលនាងនឹងមិត្តរួមការងារកំពុងតែចោះទៅដើរទិញប្រហិតញ៉ាំនៅតាមផ្លូវផងដែរភ្លាមភ្លាមនោះវីដេអូខ្លីមួយនេះក៏មានអ្នកចូលទស្សនាជាច្រើនលានដងព្រមទាំងមានការបញ្ចេញជាមតិយោបល់ខ្លះៗពីសកម្មភាពនៃការចូលទិញអាហារតាមដងផ្លូវរបស់នាងពីសំណាក់អ្នកគ្រប់គ្រងថានាងពិតជាត្រាសម្ដែងស្រីដែលមិនចេះបដូរចរិតរបស់ខ្លួននោះទេព្រោះថាបើទោះបីជាពេលនេះនាងមានភាពលួយល្បាញខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែនាងនៅតែមានចំណងចំណោទចិត្តនៃការញ៉ាំអាហារតាមផ្លូវបែបនេះដដែលបើចឹងទោះបីជាតារាស្រីនេះគាត់មានហាងឆេងខ្ពស់យ៉ាងណាក៏ដោយតែគាត់នៅតែមិនប្រកាន់ខ្លួនមិនបដូរចរិតនោះទេពេលខ្លះគឺមានតារាជាច្រើនគេគាត់បានល្បីហើយតែងតែវារឹកដាក់បានអ្នកគ្រប់គ្រងក៏ដូចជាការទៅញ៉ាំអីគឺមិនហ៊ានចុះនោះទេគឺខ្លាចខ្មាស់គេក៏ដូចជាមានអ្នកខ្សែតសួរថាហើយអ្វីបានជាតារានៅក្នុងនោះចិត្តគាត់មកទិញបាសរបស់របរញ៉ាំទៅតាមផ្លូវបែបនេះដែលធ្វើឲ្យគាត់ពិតជាអៀនខ្មាស់តែចំណែកឯកញ្ញាបេឡានេះវិញទោះបីជាកញ្ញាល្បីយ៉ាងណាក៏ដោយបាទល្បីទៅដល់របស់ក្រៅទៅតែនាងបាទចរិតរបស់បេឡាគឺមិនបដូរនោះទេគឺនាងនៅតែបាទមានភាពលយបាញបន្ទាប់ពីនាងមានចំណងចំណុចចិត្តនៃការញ៉ាំអាហារនៅតាមផ្លូវដដែលដែរបាទនេះគឺជារូបភាពដែលកញ្ញាបេឡាបានកាន់ជាមួយនឹងបាទនៃការ sponsor របស់បេឡាផងដែរជាមួយនឹងប្រហិតឬក៏សាច់គោបាទអញ្ចឹងនៅក្នុងប្រទេសថៃបាទអញ្ចឹងនេះគឺជារូបភាពជាមួយនឹងបេឡាដែលគាត់បានចុះទៅញ៉ាំទិញប្រហិតបាទជាមួយនឹងបាទក្រុមការងារជាមួយនឹងបេឡាផងដែរតែគាត់មិនប្រកាន់ឋានៈខ្លួននោះទេទោះបីជាពេលនេះគាត់កំពុងតែមានភាពរួយបានយ៉ាងណាក៏ដោយបាទចឹងវីដេអូរបស់បេឡាគឺមានបាទអ្នកមើលចូលមើលរាប់លានដងឯណោះបាទចឹងនេះគឺជាបាទប្រហិតបាទដូចជានៅក្នុងប្រទេសកម្ពុជារបស់យើងដែរតែប្រហិតនេះគឺនៅក្នុងប្រទេសថៃគឺគាត់បានដោតចកហើយក៏បានបំពងហើយជាមួយនឹងបាទទឹកជ្រលក់បាទយ៉ាងហិលឆ្ងាញ់មែនតែនដែលនៅពេលនោះគឺបេឡាបានចុះទៅទិញជាមួយនឹងក្រុមការងារក៏ដូចជាមិត្តភ័ក្ដិរួមអាជីពការងារជាមួយគ្នាគឺគាត់មិនប្រកាន់បាទវណ្ណៈក៏ដូចជាជាតារាល្បីស្រីមួយឌួងហើយគាត់ណែនៅតែបាទមានចរិតដដែលបាទគឺសភាពរៀបសារជាមួយនឹងការរស់រីរាក់ទាក់បាទមិនថាអ្នកខ្ពស់អ្នកទាបនោះទេបាទជាពិសេសគឺគាត់តែងតែឲ្យតម្លៃមនុស្សស្មើគ្នាផងដែរបាទរូបភាពជាមួយនឹងការទិញរបស់កញ្ញាបេឡាបាទច្រើនមែនតើជាមួយនឹងប្រហិតបាទគឺគ្រឿងបាញ់ញ៉ាំទាំងអស់បាទអញ្ចឹងនេះគឺការបង្ហាញអំពីការអាយុថងផងដែរជាមួយនឹងបេឡាហើយគាត់បានអាសេហ្វីបាទអញ្ចឹងរូបភាពបេឡាគាត់ជាទូបានការគ្រប់គ្រងខ្លាំងមែនតើបាទអញ្ចឹងយើងកុំឲ្យខាត់ពេលយូរយើងទៅទស្សនារូបភាពក៏ដូចជាវីដេអូរបស់បេឡាដែលគាត់បានទៅទិញនៅកន្លែងបាទគេលក់តាមផ្លូវដងផ្លូវផងដែរបាទអញ្ចឹងទៅអធិស្ឋានទាំងអស់គ្នាបាទអញ្ចឹងវីដេអូខ្លីទេបាទអញ្ចឹងអ្នកមើលចូលមើលរាប់លានដងឯណោះជាមួយនឹងបេឡាបាទអញ្ចឹងនេះគឺជារូបភាពដែលគាត់មិនប្រកាន់វណ្ណៈទោះបីជាត្រាល្បីក៏ដោយគឺគាត់ចោះទៅទិញតាមដងផ្លូវបាទអញ្ចឹងយើងអធិស្ឋានម្ដងទៀតបាទអរគុណបាទចឹងយើងទៅអធិស្ឋានប្រហិតគាត់បន្តិចបាទនេះគឺជាប្រហិតបាទអូឡយមែនតែនជាមួយនឹងការបងដែរបាទបាទចឹងស្អាតមែនតើអ្នកទិញបាទចឹងប្រិមិត្តគុំច្រឡំអាគឺ
idol đấy ba Bella ba rút hiệp chứ mươi nâng cái nhà Bella là bê đa cót còn phong tài like video cứ miền nè mưa rộp liền đòn này nọ ba rút hiệp có ban bằng hàng kỳ cái nhà Bella phong này ព័ត៌មានតារាសិល្បៈនៅក្នុងប្រទេសថៃពេលនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាប